អឺសួស្តីអ្នកនរគ្នាយកវិលមកជួបគ្នាបន្តលំហាត់មេរៀនរលកទៀតទាក់ទងជាមួយនឹងរលកអឺវីដេអូនេះគឺទាក់ទងលំហាត់25ណាអូខេទាក់ទងជាមួយនឹងរលកដាល់លើខ្សែអឺឥឡូវយើងទៅអានប្រធានទាំងអស់គ្នាទាក់ទងប្រធានលំហាត់របស់យើងអឺ25គេថារលក2ដាល់លើខ្សែ1ណាហើយនីមួយនីមួយមានសមីការ y អឺ1ស្មើ3ចុច0កុសកតា4ចុច0 x ដក1ចុច6តេនិង y 2 4ចុច0ស៊ីន5ចុច0 xដកឲ្យ 2.0 តេដែល x និង y គិតជាសង់ទីម៉ែត្រណាអូខេអានេះវាដោយសារគេ x y ហ្នឹងគិតជាសង់ទីម៉ែត្រណាមិនមែនថាទៀមទា x y ហ្នឹងគិតឲ្យដូចគ្នាទេណាដូចខ្ញុំបញ្យល់វីដេអូមុនរួចហើយមានន័យថា x y ហ្នឹងមិនមែនទៀមទាតតែដូចគ្នាទេណាចង់ដូចក៏បានចង់អត់ក៏បានដែរណាកន្លែងហ្នឹងណាដូចក៏បានណាអូខេអឺសំខាន់កន្លែងនេះអ្នកទាំងអស់គ្នា x ហ្នឹងវាត្រូវនៅជាមួយកាណាអូខេអញ្ចឹងសំខាន់ឲ្យវាដូចកាណោះបើកាខ្នាតអឺរ៉ាត់យ៉ងក្នុងវិសង់ទីម៉ែត្រមានន័យថា x ហ្នឹងត្រូវសង់ទីម៉ែត្របើការ៉ាត់យ៉ងក្នុង1ម៉ែត្រ x ហ្នឹងគឺត្រូវអឺម៉ែត្រដែរណាតើខ្ញុំនិយាយទៅហ្នឹងហ៎អូខេហ្នឹងអញ្ចឹងមានន័យថាជាមួយ y ជាមួយ y វាអត់បញ្ហាទេណាអូខេណាចង់ដូចក៏បានណាអូខេសំខាន់យើងមើល x ហើយនឹងកន្លែងកាទេតែប៉ុណ្ណឹងឯងណាអូខេហើយបន្តមកទៀតគេថាតេហ្នឹងគឺជាវិនិតីណាអូខេអញ្ចឹងតេវិនិតីសង្ដាត្រូវហើយគេឲ្យរកតម្រួតណាអូខេរករលកតម្រួតនៃ y 1 + y 2ដល់មកគេប្រាប់ x ស្មើអាក x ស្មើ 1.00 សង់ទីម៉ែត្រនិង t 1.00 អានេះខ្ញុំយកមកពីសៀវភៅអង់គ្លេសក៏ខ្ញុំអត់លុបអាហ្នឹងដែរណាវាទុកឲ្យអ្នកនរនេះមើលតាក់ទងជាមួយអនុវត្តលេខមានន័យទេកន្លែងនេះខ្ញុំទុកដូចរបស់ដើមគេត្រាយទេណាខគឺ x 1.00 សង់ទីម៉ែត្រនិង t 0.500 វិនាទីអូខេក៏ x ស្មើ 0.500 សង់ទីម៉ែត្រនិង t 0អូខេអឺកន្លែងនេះអ្នកនរគ្នាគេមើលឲ្យ y ណា y ហ្នឹងវាមានកុសមានស៊ីនណាអូខេមានកុសមានស៊ីនអ្នកនរឃើញកុសមានស៊ីនណាអូខេអញ្ចឹងមានតែកន្លែងនេះគឺជា a 1កន្លែងនេះគឺជា a 1កន្លែងនេះគឺជា a 2ណាអូខេកន្លែងនេះគឺជា a 2កន្លែងហ្នឹងតន់តន់ទៅនិយាយអត់អូខេបន្តមកបន្តមកអានេះកុសអានេះស៊ីនណាអូខេអញ្ចឹងជាប់ x ហ្នឹងគឺជាកាហើយណាជាប់ x សេតម្រងបែបហ្នឹងគឺជាកាណាអូខេអញ្ចឹងកាអានេះកាទី1អានេះកាទី2អូខេជាប់អូមីយ៉ា
ជាប់តេសំទុះជាប់តេគឺជាអូមេហ្គាណាអញ្ចឹងអូមេហ្គាវាក៏ខុសគ្នាដែរណាអូខេអូមេហ្គាក៏ខុសគ្នាដែរអញ្ចឹងនៅពេលដែលខុសគ្នាណាអូខេការអូមេហ្គាខុសគ្នាអាខុសគ្នាបែបហ្នឹងគឺអ្នកទាំងអស់គ្នាមើលបន្តមកទៀតនេះគេឲ្យ x ណាគេឲ្យតេមកណាអញ្ចឹងយើងអត់ប្រើរូបមន្តអីទេកន្លែងហ្នឹងគឺយើងជួសតម្លៃយកតែហ្មងនេះដល់ចំណាំកន្លែងហ្នឹងផងគេឲ្យអាខុសគ្នាការខុសគ្នាអូមេហ្គាខុសគ្នាគេរកតម្រួតអញ្ចឹងគឺមានលក្ខខណ្ឌណាបើអត់ឲ្យលេខអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាអត់អាចបូកវាទៅមុខទេណាអត់អាចបូកទៅមុខទេណាឃើញមានកុសមានស៊ីនហើយមានជាប់ x ការខុសគ្នាជាប់តេអូមេហ្គាក៏ខុសគ្នាទៀតអ្នកទាំងអស់គ្នាគឺយើងបូកទៅមុខគេណាអូខេអញ្ចឹងដើម្បីគេឲ្យយើងបូកបានតើតែគេឲ្យតម្លៃគេឲ្យតម្លៃ x និង t ចូលមកកន្លែងហ្នឹងណាគេឲ្យតម្លៃចូលមកអញ្ចឹងកន្លែងហ្នឹងអ្នកទាំងអស់គ្នាត្រូវជួសតម្លៃចូលជួសតម្លៃចូលនៅអនុគមណាឲ្យ y នេះមួយនេះមួយហ្នឹងទៅហើយអ្នកទាំងអស់គ្នាស៊ីសងបញ្ចេញពីអនុគមកោះអនុគមស៊ីនមកហើយយើងយកទៅបូកគ្នាទៅណាគឺកន្លែងហ្នឹងគឺយើងគិតជារ៉ាត់យ៉ងគេថាបែបហ្នឹងមានអីទៅជារ៉ាត់យ៉ងចិត្តអ្នកទាំងអស់គ្នាសរីកាសិលទៅជាដឹកក្រេកន្លែងហ្នឹងណាអូខេទៅជារ៉ាត់យ៉ងហ្នឹងទៅប៉ុណ្ណឹងអូខេតោះអញ្ចឹងយើងបន្តទៅទៀតអញ្ចឹងគឺយើងជួសណាកគឺដាក់1.00 សង់ទីម៉ែត្រនិងតេ1.00វិនាទីណាអូខេកន្លែងហ្នឹងតោះជួយទៅដោះស្រាយទាំងអស់គ្នាអូខេណាដោះស្រាយអញ្ចឹងគេមាន y នីមួយនីមួយមកហើយ y 3.0 កុសកតា 4.0x ដក 1.6 តេនិង y 2ណា 4.0 sin អូខេនៃ 5.0x ដកឲ្យ 2.0 តេអូខេតោះដូចខ្ញុំប្រាប់មុនទៅអ្នកទាំងអស់គ្នាមានន័យថាកន្លែងហ្នឹងគេឲ្យយើងដើរទៅមុខបានតើតែគេឲ្យតេនឹងអិចមកយើងគ្រាន់តែយកទៅចំនួនទីកន្លែងហ្នឹងអ្នកទាំងអស់គ្នាណាគ្រាន់តែយកទៅចំនួនទីណាអញ្ចឹងនេះយើងចំនួនចូលទៅអូខេកន្លែងអិចដាក់កន្លែងអិចទៅអូខេកន្លែងអិចដាក់កន្លែងអិចអញ្ចឹងកន្លែងនេះគឺខ្ញុំដាក់មួយចូលកន្លែងនេះខ្ញុំដាក់អីខ្ញុំដាក់មួយចូលដូចគ្នាណាអូខេមួយចូលដូចគ្នាកន្លែងហ្នឹងអូខេគឺអានេះកន្លែង x កន្លែងអូមេហ្គាកន្លែង x កន្លែងអូមេហ្គាតែប៉ុណ្្នឹងឯណាអូខេកន្លែង x កន្លែងអូមេហ្គាតោះអញ្ចឹងយើងបញ្ចេញតម្លៃអ្នកនរអស់គ្នាណាអានេះយើងស៊ីសងគ្នាឲ្យហើយណាស៊ីសងគ្នាឲ្យហើយបន្ទាប់ពីស៊ីសងហើយអ្នកទាំងអស់គ្នាបញ្ចេញតម្លៃស៊ីនយើងគិតបែបជារ៉ាត់យ៉ងណាអូខេនេះអានេះក៏យើងស៊ីសងដូចគ្នាស៊ីសងនៅក្នុងនឹងគុណទៅហើយបានយកទៅដអញ្ចឹងយើងនៅក្នុងកោះណាអូខេបញ្ចេញតម្លៃបញ្ចេញហើយអ្នកទាំងអស់គ្នាយកទៅគុណជាមួយនៅខាងមុខមកណាអានេះក៏ដូចគ្នាបញ្ចេញហើយយកទៅគុណនៅខាងមុខតន់តន់ខ្ញុំនិយាយអត់គឺយើងធ្វើបែបហ្នឹងណាអញ្ចឹងខ្ញុំគុណមកគឺចេញណាអូខេចម្លើយណាអូខេដក1.65 សង់ទីម៉ែត្រណាសង្ឃឹមអ្នកអរនេះផ្ទៀងចម្លើយជាមួយខ្ញុំគុណមកគឺឃើញប៉ុណ្ណឹងណាអូខេគឺយើងបញ្ចេញចរិតយ៉ាងតោះខ្ញុំនិយាយហ៎
ទូទាត់នៅខាងក្នុងស៊ីនខាងកោសបញ្ចេញវាហើយបានយកទៅគុណនៅខាងមុខកន្លែងហ្នឹងណាតោះអញ្ចឹងខ្ញុំលុបវាចោលវិញគេខ្ញុំលុបចោលវិញអ្នកនរអស់នេះផ្ទៀងទៀងចំបងណាក៏លោកខ្ញុំមានចម្លើយចម្លើយកន្លែងណាមានបញ្ហាអីនេះជួយប្រាប់ផងអូខេអូខេតោះតទៀតកណៃកោយើងជំនួសលេខចូលកន្លែងហ្នឹងខក៏យើងជួសលេខចូលដដែលណាមានន័យកណៃហ្នឹងគឺX នៅដដែលតែដូតេណា 0.500 វិនាទីអញ្ចឹងគឺយើងជួសដូចមុនដដែលទេអញ្ចឹងកន្លែងX នៅតែមួយដដែលកន្លែងតេដាក់ 0.5 ចូលណាអូខេដាក់ 0.5 ចូលអញ្ចឹងខ្ញុំស៊ីសងមកអាមុនមិញឃើញប៉ុណ្ណេះណាអូខេអាបន្ទាប់ស៊ីសងមកឃើញប៉ុណ្ណេះបញ្ចេញពីក្នុងស៊ីនក្នុងកោសដូចគ្នាទេអ្នកនរអស់គ្នាណាអូខេបញ្ចេញដូចគ្នានេះក៏បញ្ចេញដូចគ្នាណាអូខេអ្នកនរអស់គ្នាពេលប្រឡងណាអូខេមិនបាច់ភ័យអាហ្នឹងថាចេញមកតម្លៃប្រហែលពេលប្រឡងគេនឹងអត់ឲ្យយើងប្រើកាសោមានន័យថាគេសេរីសរងឲ្យយើងហើយគេអាចដាក់មុំពិសេសណាអូខេគេអាចដាក់មុំពិសេសអានេះគាត់នៅលំហាត់ណាអូខេឲ្យអ្នកនរអស់គ្នាចេះចំនួនតម្លៃចេះប្រើកាសោចេះអីទេណាតរពេលប្រឡងបាច់ភ័យតែចេញតម្រងបែបនឹងអ្នកនេះអត់ចាំតម្លៃមុំពិសេសផងចេញទៅមិននឹងធ្វើយ៉ាងម៉េចកុំបារម្ភអានឹងណាអូខេអត់អីទេតោះអញ្ចឹងចំនួនតម្លៃមកដក 6.02 ណានៅ complete គុណទៀងជាមួយខ្ញុំផងអូខេតោះបន្តទៀតសល់មួយទៀតខណាកណៃនេះគឺយើងដូទាំង x ដូទាំង t អញ្ចឹងកណៃហ្នឹងគឺ x 0.500 សង់ទីម៉ែត្រនិង t 0ណាអូខេអញ្ចឹងគឺយើងជួសទៅតាមកន្លែងណាអូខេ t ហើយនិង x ដូចមុនដដែលទេអ្នកនរគ្នាណាឃើញកន្លែងនេះកន្លែង x កន្លែងនេះកន្លែង t ណាអូខេអញ្ចឹងមានន័យថាអា t 0គឺម្ដុំហ្នឹងគឺ0អស់ហើយកន្លែងហ្នឹងអញ្ចឹងអ្នកនរគ្នាគាត់តែយក4 0.5 ទៅគឺហើយទៅគុណនឹងអាខាងមុខហ្នឹងទៅអានេះគឺយើងគុណទៅ5គុណនឹង 0.5 ណាឃើញមែនកន្លែងនេះយើងគុណតាមហ្នឹងទៅអានេះវាចេញ0ហើយណាតើកន្លែងហ្នឹងអូខេណាឧបមាតែអ្នកនេះគុណតែនេះឃើញ2.5 ណាអូខេ2.5 អញ្ចឹងពេល 2.5 អ្នកនេះចុចកាសោប៉ុណ្ណឹងទៅតោះខ្ញុំនិយាយអត់ចុចកាសោគឺជារត់យ៉ាង 2.5 បញ្ចេញពីស៊ីនហើយគុណនឹង4ហ្នឹងតោះខ្ញុំនិយាយអ្នកនរនេះអូខេហ្នឹងតែប៉ុណ្ណឹងឯណាអូខេសង្ឃឹមអ្នកនរជាណាមរបៀបលំហាត់បែបហ្នឹងតើយើងត្រូវដោះស្រាយវាយ៉ាងម៉េចណាអូខេអញ្ចឹងលំហាត់នេះគឺងាយស្រួលទេតែអ្នកនរខ្ញុំជិះកាចាំបន្តិចណាអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្ណឹងណាអូខេរាល់កំហុសជាកងណាអូខេដែលកើតមានអូខេដោយអចេតនាសូមអភ័យទោសណាហើយជួយខមមិនប្រាប់ផងណាចំពោះការបង្រៀនរបស់ខ្ញុំហ្នឹងវាយ៉ាងម៉េចអីណាជួយខមមិនប្រាប់ផងណាអូខេអរគុណច្រើនអ្នកនរអស់គ្នាជូនពរសុខភាពល្អចម្រើនលា